ខ្លួន ជាបឋមនឹងខ្ញុំសូមគោរពដល់គណៈធិបតីជាទីគោរពនិងសូមគោរពដល់លោកលោកស្រីគណៈកម្មការជាទីគោរពនាងខ្ញុំឈ្មោះស៊ីជីយីងជាសាធារណៈទី6ខនៃសាលាបឋមសិក្សារហទឹកឃុំរហទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យខ្ញុំខ្ញុំឡើងមកនេះដើម្បីអានអំណានមួយដែលមានចំណងជើងថារឿងទំនៀមទម្លាប់ដាក់ប្រាកាខាងមុខអ្នកស្លាប់សូមរៀបរៀងសម្រាប់ទៅតទៅអំណានរឿងទំនៀមទម្លាប់ដាក់ប្រាកាខាងមុខអ្នកស្លាប់មានរឿងបុរាណដំណើរតតគ្នាថាមានបុរសម្នាក់នៅជាមួយប្រពន្ធតាំងពីក្មេងរហូតដល់ចាស់មានកូនពីរសោគាត់មានមាសមួយបាតប្តីប្រពន្ធនេះបានសន្យាគ្នាថាបើអ្នកណាស្លាប់មុនត្រូវយកមាសនេះដាក់ក្នុងមាសអ្នកនោះចំណែកការមិនយូរប៉ុន្មានប្តីបានស្លាប់ទៅភរិយាក៏យកមាសនោះទៅដាក់ក្នុងមាសប្តីហើយយកសពប្តីមកបូជាផ្លូវឆែកមាសអស់រលាយនៅសល់តែបីស្លឹកថ្ងៃមួយព្រះមហាក្សត្របានត្រាស់បង្គាប់ឲ្យរៃអង្គាសមាសឡើងមកផ្ទះឲ្យបានមួយបាតជាកំហិតប្រពន្ធរបស់ខ្មោចនោះក៏យកមាសបីស្លឹកដែលកាត់រូបទឹកនោះទៅថ្វាយស្ដេចគិតទូលស្ដេចក្រាបទូលព្រះករុណាមាសនេះពីដើមពេញមួយបាតតែខ្ញុំម្ចាស់បានយកទៅបង់មាត់ប្តីខ្ញុំម្ចាស់នៅពេលក៏ស្លាប់បានត្រាស់ផ្លូវឆែអស់នៅសល់តែប៉ុណ្ណឹងសូមព្រះករុណាមេត្តាដល់សត្វទិលក្រផងចោះខ្ញុំម្ចាស់ក៏អាចយកមាសមកថ្វាយព្រះអង្គបានឡើយព្រះមហាក្សត្រទ្រង់ស្ដាប់ហើយក៏បើក្តីសង្វេគស្លឹកព្រះតីទើបទ្រង់លើកលែងការរៃយកមាសពីបណ្ដារាជតទៅទៀតអាស្រ័យរឿងនេះទៅបណ្ដារាជទាំងអស់យល់ថាប្រាក់រមាសដែលបងក្នុងមិត្តខ្មោចមានអានុភាពទៅលើចិត្តមនុស្សណាសូមឲ្យព្រះមហាក្សត្រក៏ចង់តែអានុភាពនេះដែរម្យ៉ាងទៀតអានុភាពនៃប្រាក់រមាសបងមិត្តខ្មោចនេះជាវត្ថុស័ក្តិសិទ្ធិអាចជួយរំដោះគ្រោះថ្នាក់ក្នុងពេលមានអាសន្នបានហេតុដូច្នេះហើយទៅគេនៅពីធ្វើរបៀបនេះរហូតកើតទៅជាទំនៀមទម្លាប់តទៅមកប៉ុន្តែអ្នកប្រាជ្ញបុរាណឲ្យយកប្រាក់ឬមាសទៅដាក់ក្នុងមិត្តខ្មោចដើម្បីធ្វើជាប្រស្នាឲ្យពិចារណាថាយើងមិនអាចយករបស់អ្វីមួយយកទៅធ្វើបានទេនៅពេលដែលយើងស្លាប់ទៅ។